បាទច្បាប់ថ្មីយើងបានធ្វើចប់សពគ្រប់ហើយយើងបានបញ្ជូនទៅគណៈរដ្ឋមន្ត្រីហើយអញ្ចឹងយើងចាំរងចាំគណៈរដ្ឋមន្ត្រីរៀបចំប្រជុំគណៈរដ្ឋមន្ត្រីដើម្បីយើងទៅការពារស្រីព្រៀងច្បាប់ចរាចរណ៍ផ្លូវគោកនៅគណៈរដ្ឋមន្ត្រីសិនដល់បានហើយទើបយើងទៅសភាខ្ញុំសង្ឃឹមថាច្បាប់នេះអាចឆ្លងសភាមុនអាណត្តិថ្មីរបស់រដ្ឋាភិបាលអញ្ចឹងសង្ឃឹមថាយើងពីពេលនេះទៅរហូតទៅដល់ដាច់ខែ8សង្ឃឹមថាច្បាប់នេះអាចឆ្លងបានណាដល់ទី1គេថាយើងអត់ទាន់មានផ្លូវលម្អលឿនបាទចាស់ឥឡូវមានផ្លូវលម្អលឿនអញ្ចឹងណាអញ្ចឹងក៏រៀបបញ្ចូលនៅក្នុងផងដែររដ្ឋបន្ទឹងគឺថារដ្ឋបន្ទឹងការងារក្នុងការជាពិសេសការប្រើគ្រឿងញៀនអញ្ចឹងច្បាប់ថ្មីបញ្ជាក់ច្បាស់ណាតើប្រើគ្រឿងញៀនតែយើងទ្រុតឃើញគឺគាត់បាត់បង់សុពលភាពក្នុងការបើកបរិយន្តប្រមាណខែនោះដូច6ខែឬ1ឆ្នាំហ្នឹងទៅអាចឲ្យបើកឡើងវិញគឺរដ្ឋបន្ទឹងខ្លាំងដោយសារការគ្រប់ចរាចរណ៍មកពីការប្រើគ្រឿងញៀននេះដែរអញ្ចឹងណាអញ្ចឹងមានចំណុចសំខាន់ខ្លះនៅក្នុងច្បាប់ថ្មីរបស់យើងបាទRFI FF